សុំអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកកំបងផ្គងអញ្ជលីនមស្ការក្រាបថ្វាយបង្គំមតិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាស្ងប់ស្ងែងដោយយ៉ាងក្រៃលែងរោគាចេវន្តរាយាចៈឧបានាចេឧបត្តវីពុទ្ធិហេតអនុភាវនៈដោយអនុភាពនៃកិរិយានមស្ការតាំងបាត់មានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជានៅឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតន់កើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសម្បោវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរੰងទេហមੰងទេសេសាមិបន្តបន្តភ្ជាប់អំពីបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនីនៅព្រះធម៌ទេសនាយកមកសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចឹងដោយនៅក្នុងវេលាឱកាសថ្ងៃនេះគឺជាពិធីបុណ្យតក្កិណានុពទានធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះលោកឪពុកប៉ុលយិននិងអ្នកម្ដាយស្រីទឹមដែលគម្រប់ខួប35ឆ្នាំនាវេលាឱកាសគ្រានេះនិងលោកឪពុកប៉ុលប៉ុកនឹងអ្នកម្ដាយឌីសតដែលត្រូវគម្រប់ខួប30ឆ្នាំផងដែរនាវេលាឱកាសគ្រានេះចំណែកឯអ្នកផ្ដាំបុណ្យគឺមានឧបាសកប៉ុលម៉ៅនិងឧបាសិកាប៉ុលសុខុមប៉ុលសុខុមអីអ្នកស្រីម៉ៅជ្រាបនឹងលោកអែមញ៉ាប់ព្រមទាំងបុតអ្នកស្រីម៉ៅសុផា
និងលោកសៅសុខនព្រមទាំងបុត្រអ្នកស្រីហ៊ួនសុធាព្រមទាំងបុត្រលោកម៉ៅភិរុននិងអ្នកស្រីទូចវុធីព្រមទាំងបុត្រកញ្ញាម៉ៅសុភ័ណ្ឌកញ្ញាម៉ៅសុភាពកញ្ញាម៉ៅសុខែមលោកម៉ៅភិរៈនិងអ្នកស្រីផងស្រីដែតព្រមទាំងបុត្រអ្នកស្រីម៉ៅសុភ័ក្រនិងលោកអង្គសុភ័ក្រព្រមទាំងបុត្រព្រមទាំងញាតិមិត្តបងប្អូនទាំងអស់បានរួបរមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រារព្ធនៅពិធីបុណ្យតក្កណានុប្បទាននាវេលាឱកាសគ្រានេះគាត់ណាឈ្មោះញោមម្ចាស់ដើមបុណ្យនេះចង់កន្លះម៉ោងបើនេះបើរាប់ទៅ10ទាំងលោកឪពុកទាំងអ្នកម្ដាយបាទដកចេញលោកឪពុកអ្នកម្ដាយចេញ9គាត់ណាកូននេះ9ហើយចោះនៅមួយទៀតទុកធ្វើអីមិនប្រគ្រប់មឡោទៅអូបានមឡោដែរអូបើមឡោចឹងគ្រប់មឡោណាញោមអត់សាសគួយទេគ្រប់ល្មមបើអីដល់បានចៅទៀតសរុបហ្នឹងមិនចាញ់មហាបាវិសាខាប្រមាណទេគ្រាន់តែកូន20ហើយចោះតម្រាំកូននិមួយនិមួយចោះតម្រាំចៅទៀតគ្រាន់តែសរុបមិនតិច100នាក់ទេនឹងមហាបាវិសាខាហើយញោមម្នេះតោងចិត្តគ្រប់ហ្នឹងណាបើគ្រប់មឡោល្មមចឹងពិធីបុណ្យថ្ងៃនេះគឺប្រារព្ធធ្វើនៅថ្ងៃអាទិត្យមួយកើតខែបោះឆ្នាំចសម្រាប់ទិសាពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី6ខែមករាឆ្នាំ2019វេលាម៉ោង 1:30 នាទីជួបជុំញាតិមិត្តបងប្អូនពុទ្ធបរិស័ទជិតឆ្ងាយរៀបចំសែនក្រុងពាលីសូមសេចក្តីសុខសេចក្តីចម្រើនដល់វេលាម៉ោងប្រមាណម៉ោង 2:10 នាទីប្រារព្ធធ្វើបទនមស្ការថ្វាយបង្គំព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម្មទេសនាដល់វេលាម៉ោង 4:40 នាទីទទួលបដិសន្ថារកិច្ចចំពោះភ្ញៀវកិត្តិយសឥឡូវនេះយើងលើសម៉ោងឲ្យសម្ដែងធម៌បើលោកព្រឹកឡើងថ្ងៃច័ន្ទត្រូវនឹងថ្ងៃពីកើតខែឆ្នាំដដែលត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ2019វេលាម៉ោង 7:00 នាទីព្រឹកប្រគេនជាគូប្រសង្ឃនឹងរៀបចំពិធីឯមានភ្ញៀវទៀតឯព្រឹកហ៎បើមានភ្ញៀវទៀតពេលព្រឹកនឹងរៀបចំវេផតតាហាប្រគេនប្រសង្ឃនៅវេលាម៉ោង10ព្រឹក
និងបាំងសកលជាកិច្ចបង្ហើយបន់ចឹងពិធីបន់ថ្ងៃនេះគឺប្រារព្ធនៅគេហដ្ឋានឧបាសកប៉លម៉ៅនិងឧបាសិកាប៉លសុខុមដែលស្ថិតនៅក្នុងភូមិព្រែករកាឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងដោយថ្ងៃនេះសូមខន្តីអភ័យអត់ទោសអំពីសំណាក់ញាតិញោមម្ចាស់ដើមបន់គ្រប់រូបព្រមទាំងឧបាសកឧបាសិកាលោកតាលោកយាយភ្ញៀវកិត្តិយសគ្រប់គ្នាដែលបានមកចូលរួមនៅក្នុងកម្មវិធីបុណ្យនេះរហូតដល់អង្គុយចាំស្ដាប់នៅពធទេសនាហ្នឹងដូចយូរម៉ោងដែរញោមឯងកន្លះម៉ោងឯណាបើកន្លះម៉ោងជាងដោយសារតែយឺតដំណើរការបន្តិចព្រោះអាត្មាហ្នឹងជាប់រវល់តាំងពីព្រឹកមកញោមមកដល់ស្មើនេះអត់ទាន់បានសម្រាកអីទេព្រលឹមឡើងនោះម៉ោង6ជាងទៅជាយន់តោចូលរួមពិធីចុះបឋមមសិលានៅវត្តអង្គសរិយលោកកសាងមហាកតដល់ចេញពីនោះមកម៉ោង9ជាងមកបនគេនៅភូមិកោះខ្នល់ព្រឹកមិញដល់ម៉ោង2ដណ្ដប់ចេញពីវត្តទៅចូលរួមបាំងសកលបនសពអ្នកម្ដាយរបស់ឯកឧត្តមនីឧត្តមសនីកតិបណ្ឌិតហេងប៊ុនហៀងដល់ចេញពីនឹងមកចូលមកនេះទៀតអញ្ចឹងមកព្រឹកនេះអត់បានសម្រេចណាញាតិញោមចឹងក៏សំខាន់តៃអភ័យទោសកលោញាតិញោមចាំយូរអន់សពុនចិត្តអីចឹងកុំអន់ចិត្តអន់ថ្លើមអីណាកមុំសុខុមស្អាតហ្នឹងឯណេះណោបានសត្វតែបាយខុនបាយខុនឲ្យចងដៃចងដៃកំឡោះម៉ៅនិងកមុំសុខខំសត្វតំបោះពណ៌ក្ហមល្អណាគេថាម៉េចញោមគេថាម៉េចគេថាពណ៌ប្រាក់ខៀវខ្ចីនៃតែមួយជួបតែទុកព្រួយគ្មានថ្ងៃស្បោយពណ៌ខៀវជាពណ៌អត់ពុតបត់ស្រស់បរិសុទ្ធអត់ងាករេបៃតងជាពណ៌ក្បត់ចិត្តគេផ្ដើផ្កាឈូកផ្ដើមស្នេហ៍ក្នុងគ្រាដំបូងដល់ពណ៌ក្រហមជាពណ៌ដែលមានចិត្តស្មោះសរអីចឹងបានងាយណាស់មិនបោះពណ៌ក្រហមណាកំមុំប៉លសខុំនឹងវាអៀនលោកហ្នឹងហ៎អរុយជើងមកស្មើតែអៀនលោកយីញឹមមកសំនោះសំត្មងញុំសំអាថ្មិញមួយនៅពីលើហ្នឹងហ៎ហ្នឹងបើស្អាតណោះបើថ្ងៃនេះស្អាតញុំម៉ៅក៏ស្អាតញុំសខុំក៏ស្អាតកូនក៏ស្អាតចៅនឹងក៏ស្អាត
អាត្មាចូលមកមិញនឹងឃើញនៅខាងមុខរោងបន់នឹងរៀបចំកៅអៅស្លៀកពាក់តុបតែងសម្អាតខ្លួនស្អាតស្អាងកាយអីនឹងមើលទៅស្អាតណាសំជាលក្ខណៈអ្នកកាន់ព្រះពុទ្ធសាសនាសំលក្ខណៈមើលទៅជាអ្នកថែនៅវប្បធម៌ខ្មែរនឹងអៅបៈហោប្រមួងមានកន្សែងពាយនាយសំនោះសំបណ្ណបនខ្លះអន់ចឹងឯណាញោមម្ចាស់ដើមបនណាជាពិសេសដូចចៅចៅអីអត់មានបានរៀបចំកៅអៅអៅបៈហោប្រមួងឲ្យសានចឹងទេគេសិតតែខោកបោលគេធំធំណាសាធំណាស់ញោមអីដល់លោកទៅចូលមកឃើញទៅជាភ្នែកលវាមខ្លះដែរចឹងទៅបើប៉ុន្តែចំលោកណាលវាមមិនដឹងទេប៉ុន្តែចំលោកនេះតែឃើញហើយយកមកនិយាយដើមហើយបើប៉ុន្តែថ្ងៃនេះស្អាតគ្រប់គ្រប់គ្នាបើហើយសក់ខ្មៅប្រហែលថ្ងៃហើយក៏មុំអាត្មានេះស្អាតដល់ណោះនឹងហើយវល់ឡើងឧបាសកឧបាសិកាឲ្យតានេះញោមឯងមិនធម្មតាណានេះឧបាសក7ម៉ៅឧបាសិកា7សុខុមអញ្ចឹងឡើងឧបាសកឧបាសិកាណាញោមបើជាអ្នកមានសិលក្នុងខ្លួននឹងគេហៅជាអ្នកជាឈ្មោះឧបាសកឧបាសិកាអញ្ចឹងថ្ងៃនេះអាត្មាភាពបានការរាប់អានអំពីញាតិញោមម្ចាស់ដើមបុណ្យបានអរតនានិមន្តដើម្បីសម្ដែងព្រះធម៌ទេសនាជាធម្មទានក្នុងពិធីបុណ្យតក្កិណានុបទានក្នុងវេលាគ្រានេះក៏ប៉ុន្តែពីខាងដើមមុននឹងអាត្មាសម្ដែងព្រះធម៌ទេសនាដែលជាអវាទរបស់ព្រះសម្មាសម្ពុទ្ធនេះកសុំខន្តីអភ័យអតុសទុកជាមុនអំពីសំណាក់ញាតិញោមម្ចាស់ដើមបុណ្យលោកតាលោកយាយឧបាសកឧបាសិកាភ្ញៀវកិត្តិយសគ្រប់គ្រប់គ្នារួមទាំងលោកអមចារ្យគណៈកម្មការដែលជាអ្នកដឹកនាំនៅពិធីបុណ្យនេះព្រមទាំងញាតិញោមជាសប្បុរសប្រុសស្រីគ្រប់រូបដែលជាអ្នកចេះដឹងចេះចាំនូវពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធក្រែងជាអង្គខ្ញុំបគុណាអាត្មាសម្ដែងទៅមានការលុះលើខ្វះខាតដោយបាត់បាត់អក្ខរវិរុទ្ធចាញ់ជាអ្នកភាសាបាលីឬសក្តិអត្ថាធិប្បាយស្រាយបំភ្លឺត្រង់ចំណុចណាមួយមិនសមរម្យមិនគប់ទឹកចិត្តបតីរបស់ញាតិញោមគ្រប់គ្រប់គ្នានោះក៏សូមខន្តីដោយសក្តិអនុគ្រោះដល់អត្តមាភាពជាអ្នកសម្ដែងពធទេសនាក្នុងវេលាគ្រានេះផងចឹងមិនបងអែបងអងយូទេព្រោះពេលវេលាចេះតែរំកិលទៅមុខញាតិញោមម្ចាស់ដើមបុណ្យក៏ចិត្តដល់ម៉ោងដើម្បីទទួលបដិសន្ធារកិច្ចចំពោះភ្ញៀវចំណែកអាត្មាអ្នកសម្ដែងក៏បញ្ញាប់ទៅទេសនានៅតាំងអាស័យខេត្តតកៅឯណោះមកក្រេទៀតចឹងសម្ដែងទៅតាមពេលវេលាតាមម៉ោងមិនបានយូរទេណាញាតិញោមយ៉ាងច្រើនណាស់ត្រឹមតែ1ម៉ោងកន្លះអីចប់ហើយមិនបានយូរទេណាញាតិញោម
បើអញ្ចឹងពិធីបុណ្យថ្ងៃនេះជាពិធីបុណ្យតក្កិណានុពទានហើយអាត្មាឆ្ងល់ដែរមិនងាយបានធ្វើបុណ្យទេណាញាតិញោមកូនចៅច្រើនណាហើយបើបានធ្វើបុណ្យម្ដងមិនព្រមធ្វើផ្គូបទាំងពីរយើងធ្វើទៅជូនដល់អ្នកស្លាប់ផងយើងធ្វើជូនដល់មេត្តាបិតាដែលមានជីវិតរស់នៅនេះផងឲ្យបានចំណេញទាំងពីរញោមចំណេញដល់អ្នកស្លាប់ផងចំណេញដល់អ្នកមានជីវិតរស់នៅផងយើងធ្វើទៅបន់បច្ច័យ4ចម្រើនបជនជូនលោកឪពុកអ្នកម្ដាយរបស់យើងតាន់ពេលដែលគាត់មានជីវិតរស់នៅភ្នែកគាត់សម្លឹងមើលឃើញតាជាគាត់ស្ដាប់ឮច្រមុះហិតក្លិនដឹងអណ្ដាតរបស់គាត់ដឹងរសជាតិផ្អែមល្វីងជូរចត់សពគ្រប់បែបយ៉ាងនឹងតាន់បំពុងករបស់គាត់នៅឈរឯណែឥឡូវហ្នឹងបំពុងកនៅឈរឯចុះអាម៉េចយើងមិនព្រមរៀបចំធ្វើពិធីបុណ្យនឹងជូនគាត់ប៉ណ្ណញោមខ្លះអត់ទេណាញោមអត់ហ៊ានធ្វើទេចម្រើនបជុនបច្ច័យ4ជូនមេត្តាបៃតាព្រោះខ្លាចស្លាប់ធ្វើទៅវិឆាបស្លាប់ដូចញោមអាត្មាអញ្ចឹងឥឡូវនិយាយដាំញោមខ្លួនឯងឯណាបាញ់និយាយដាំញោមណាទេញោមអាត្មាកាលអាត្មាធ្វើបុណ្យចម្រើនបជុនបច្ច័យ4ជូនគាត់គាត់អត់ចង់ឲ្យធ្វើព្រោះតកាណាធ្វើវាខ្លាចនឹងឆាប់ស្លាប់ព្រោះលឺសូរតែគេនិយាយតតគ្នាឯងធ្វើចម្រើនបជុនបច្ច័យ4ហ្នឹងមិនបានទេខ្លាចឆាប់ស្លាប់ហាដល់អញ្ចឹងទៅគាត់ព្រមឲ្យធ្វើគាត់ថាមិនចាំបាច់ធ្វើបុណ្យអីអាត្រង់រាល់ថ្ងៃនេះរាល់តែបរិយជួបមិនចង់បានអីមិនក៏មិនធ្វើឲ្យហើយអីមួយយ៉ាងរបស់គាត់ដែរគាត់និយាយចឹងណាញោមដល់អាត្មាប្រាប់ហេតុផលគាត់នីមួយនីមួយទៅទើបគាត់យល់ធ្វើបុណ្យចម្រើនបជនមិនមែនឆាប់ស្លាប់ទេមានតែធ្វើឲ្យញោមហ្នឹងបានអាយុវែងបានសុខបានចម្រើនបានសុភមង្គលល្អដែលកើតចេញអំពីបុណ្យដែលញោមប្រារព្ធធ្វើព្រោះទាំងលោកអមចាជាអ្នកដឹកនាំពិធីបុណ្យនេះក្តីទាំងអាត្មាជាអ្នកសម្ដែងធម៌នឹងក្តីញោមម្ចាស់ដើមបុណ្យលោកតាលោកយាយគ្រប់គ្នាទាំងអស់ដែលកំពុងតែមានជីវិតរស់នៅអង្គុយបត់ជើងសំពះអង្គុយស្ដាប់ព្រះធម៌ទេសនានេះបើសិនជាញោមអត់មានបុណ្យចាស់សម្រាប់ទ្រទ្រង់ឧបត្ថម្ភញោមទេញោមគ្រប់គ្នាអត់បានអង្គុយអញ្ចឹងទេស្លាប់អស់មិនដឹងជាប្រមាណឆ្នាំមុនណោះមិនសួរកើតមកភ្លាមស្លាប់ភ្លាមនឹងក៏មានញោមឃើញហ៎ចឹងបានខ្លះកើតមកភ្លាមស្លាប់ភ្លាមខ្លះកើតបានមួយខែពីរខែស្លាប់ភ្លាមខ្លះបានមួយឆ្នាំពីរឆ្នាំដល់20ឆ្នាំស្លាប់ទៅឃើញហ
ដោយសារអីដោយសារតែអាយុរបស់គាត់វាត្រូវអស់ដោយសារតែបុណ្យរបស់គាត់នឹងវាត្រូវអស់ទើបគាត់ស្លាប់អញ្ចឹងយើងធ្វើបុណ្យចម្រើនបជនយើងធ្វើបុណ្យបច្ច័យ4ព្រៀបដោយយើងកំពុងតែសពបុណ្យនឹងបន្ថែមកាលណាបើយើងសពបុណ្យនឹងបន្ថែមយើងមានបុណ្យច្រើនធ្វើឲ្យអាយុរបស់យើងនឹងកាន់តែកើនកាន់តែច្រើនកាន់តែវែងស្ដាប់យល់ទេប៉ណ្ណឹងញាតិញោមយល់ទេចឹងកុំច្រឡំតែធ្វើបុណ្យចម្រើនបជនឆាប់ស្លាប់កុំកើតតែធ្វើបុណ្យបច្ច័យ4ឆាប់ស្លាប់អត់ទេព្រោះញោមសំខាន់ណាសំខាន់យ៉ាងម៉េចពេលដែលញោមមានជីវិតរស់នៅអាចរស់ប្រព្រឹត្តទៅបានដោយសារបច្ច័យ4មែនទេញាតិញោមចៃវរៈបណ្ឌបាទសនាសនៈកលានភេសជ្ជៈបើអត់បច្ច័យ4នេះយើងរស់អត់បានទេវារួមសំគមជាមួយនឹងបុណ្យរបស់យើងដែលបានសន្សំអំពីបព្វជាតិគឺជាតិពីខាងដើមមកទៀតឃើញទេទើបបានអាយុវែងទើបបានសុខចម្រើនទើបអាចមានជីវិតរស់នៅប្រព្រឹត្តទៅបានចឹងតន់ញោមមានជីវិតរស់នៅញោមប្រឹងធ្វើបុណ្យហើយបើធ្វើបុណ្យហើយត្រូវសពបុណ្យបន្ថែមដាក់ចូលនៅក្នុងសន្តានចិត្តរបស់ញោមឯងដូចញោមឥឡូវហ្នឹងពងសពបុណ្យបន្ថែមចូលហ่ะញោមម្ចាស់ដើមបុណ្យហ្នឹងបើដើម្បីឲ្យបុណ្យរបស់យើងហ្នឹងវាច្រើនរត់តែកើនកាលណាបើបុណ្យវាច្រើនកាន់តែកើនអាយុរបស់ញោមក៏វាវែងទៅតាមនឹងដែរដល់ញោមស្លាប់ទៅញោមមានអាចទៅទីពឹងកូនចៅរបស់ញោមបានឯណាទៅទីពឹងលើដីស្រែទៅទីពឹងលើគេហដ្ឋានល្អល្អយានជំនីល្អមានគោមាន់កបីសេះល្អល្អដល់យើងស្លាប់ទៅមានអាចទៅទីពឹងវត្ថុរបស់អស់ទៅនឹងបានឯណាអត់ទេចឹងមានតែទីពឹងលើបុណ្យកុសលទានសិលភាវនាដែលញោមកំពុងតែប្រារព្ធធ្វើនឹងឯងចឹងបានញោមធ្វើបុណ្យទៅកុំខ្លាចរឿងសក្តីល្អនេះអត់មានត្រូវខ្លាចទេអ្វីដែលយើងត្រូវខ្លាចគឺត្រូវខ្លាចអំពើបាបឯណោះមែនទេញោមយាយមែនទេចឹងអ្វីដែលយើងត្រូវខ្លាចគឺអំពើបាបបើយើងត្រូវខ្លាចរឿងបុណ្យកុសលនេះអត់ត្រូវខ្លាចទេឥឡូវសក្តីប្រៀបធៀបមួយឲ្យញោមឆាប់យល់ឧទាហរណ៍ញោមមានឡានមួយល្អស្រឡាញ់ពេញចិត្តស្រាប់តែធ្វើដំណើរបោតាមផ្លូវដើម្បីទៅភ្នំពេញអីចឹងទៅស្រាប់ឲ្យយើងបោទៅស្រាប់តែកង់ឡានរបស់ញោមឯណោះធូរបានឬក៏ជិះម៉ូតូទៅស្រាប់តែម៉ូតូរបស់ញោមធូរបានឥឡូវពេលដែលឡានរបស់ញោមធូរឬក៏កង់ម៉ូតូរបស់ញោមធូរតើញោមត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យងាយស្រួលបើកបោទៅដល់ភ្នំពេញយើងត្រូវធ្វើយ៉ាងម៉េចត្រូវសមកាលណាបើសពតឹងណែនពេលនឹងញោមអាចធ្វើដំណើរតទៅកមុកបានទៀតមែនទេយ៉ាងណាមិញបុណ្យកុសលដែលញោមប្រារព្ធធ្វើនេះដូចគ្នាអញ្ចឹងយើងរស់នៅសប្តាហ៍ថ្ងៃរសារតែបុណ្យចាស់
កាលណាបបនចាស់បោះញោមត្រូវអស់វាត្រូវស្លាប់ហើយអត់មានរឿងទៅបើទោសអំពីជំងឺនេះជំងឺនោះបើទោសមកពីកម្មអីយ៉ាងណាយ៉ាងណានឹងអត់ទេអារឿងកម្មជាអកុសលយើងត្រូវបទោសហើយអារឿងកម្មជាកុសលយើងត្រូវតែមានសេចក្តីជ្រះថ្លារីករាយទទួលយកហើយប៉ុន្តែអ្វីដែលសំខាន់យើងមានជីវិតរស់នៅយើងត្រូវតែសពបុណ្យនឹងបន្ថែមបានច្រើនដាក់ក្នុងសណ្ដាននៃចិត្តរបស់ញោមចឹងបានគេណមានបញ្ញាគេណយល់ដឹងជ្រាបច្បាស់គេច្រើនតែធ្វើបុណ្យចម្រើនបជុនគេធ្វើបុណ្យបច្ច័យ4ជូនមានគុណគឺមាតាបិតារបស់គាត់តន់តែគាត់បំពងកនៅចំហនេះហូបបានទេដូចញោមកមុំប៉លសខុមនេះអញ្ចឹងអស់អាថ្មិញកាហេងកហុងគៀនសងខាងនៅអាថ្មិញលើមកកញ្ចប់នឹងក៏ដោយដាក់ផ្លែឈើណារៀងតុនតុនមើលកលៀលៀបកលៀលៀបពីរនាក់តែនិយាយអស់មួយគីឡូបាត់ឥឡូវហ្នឹងមែនទេបំមៃត្រង់ភ្លឹងដាក់ទឹកខ្អឺខ្អឺឯងសម្រានឲ្យត្រង់ភ្លឹងហ៎ប៉ុន្តែភ្លឹងនេះមិនភ្លឹងទៅណាណាកុំច្រឡំហ៎បើទៅច្រឡំទៅបើទីច្រឡំភ្លឹងឲ្យទៅណាអត់ទេចាឥឡូវចាំដល់ពេលគាត់ស្លាប់បានញោមធ្វើបុណ្យឥឡូវឧទាហរណ៍ទៀតណាស្រាប់តែរៀបចំផ្លែឈើមថាមថារៀបចំបាយទឹកនំចំណីត្រីសាច់ដាក់សែនគាត់អុជធូបអើយ3តសៃ5តសៃសូមវិញ្ញាណខណ្ឌលោកឪពុកអ្នកម្ដាយបោះខ្ញុំណាមកសែផ្សាយនៅផ្លែឈើមថានេះឬក៏ទឹកមួយកែវពីរកែវនេះកូនចៅដាក់សែនកូនដាក់ថ្វាយដាក់ជូនហើយសំលោកឪពុកអ្នកម្ដាយមកសែផ្សោយទៅណាតែដាក់ឃើញអស់ហ៎ដាក់ឃើញអស់ហ៎អត់ទេបើអស់ហ្នឹងចោតឲ្យចៅតូចតូចហ្នឹងឥឡូវហ្នឹងបើមិនចឹងឯងចោតកូនឲ្យនៅចិត្តហ្នឹងឥឡូវហ្នឹងប៉ុន្តែពេលឥឡូវនេះតន់អង្គុយបានឯងកំពុងកនៅចំហនេះឥឡូវញុំសាកមើលអូរៀងឯកភើភើមួយកភើផាមប៉ានេះផងអូមិនធម្មតាទេមន់ដុតមួយមើលពីអ្នកតាឯងនិយាយបបឥឡូវហ្នឹងជាពិសេសកភ្លើងជាពិសេសអាភ្លើងមន់ណាណាកតោតអងគេហ្នឹងណាចង់និយាយតែនិយាយលៀបទឹកមាត់ទៀតណាបើបំជាញោមសាមើបំអស់ឥឡូវហ្នឹងចឹងបានគេធ្វើបន់តនខែភ្លឺតនគាត់នៅមើឃើញតនយើងនៅមើឃើញគាត់អាហ្នឹងយើងប្រឹងធ្វើឲ្យហើយនយាយណាញោមយាយណាចឹងយើងប្រឹងធ្វើឲ្យហើយប៉ុន្តែมันបានសំដែងអំពីបញ្ហាកម្មរឿងនឹងទេនឹងពិធីបុណ្យតេខិណានុពទានឯទេព្រោះអាត្មាសំដែងមានខ្សែអាចនឹងច្រើនណាស់ចឹងកាលណាបើសំដែងដែលដដែលទៅខ្លាចគីឡូយោតិចៈនៅក្នុងប៉ុស្តិ៍វិទ្យុឯទៅញាតិញោមអ្នកស្ដាប់តាមប៉ុស្តិ៍វិទ្យុហ្នឹងឯនិគុណឯទេតាដែលអដែលចឹងអត់បានសំដែងទៀតទេណាញាតិញោមបើនៅក្នុងបញ្ហាកម្មនៃពិធីបុណ្យតេខិណានុពទានថ្ងៃនេះ
អាត្មាចង់សំដែងអំពីបញ្ហានៃជីវិតដែលជីវិតរបស់យើងកំពុងតែស្រវឹងស្ដាប់តរណាញាតិញោមសំដែងអំពីបញ្ហានៃជីវិតដែលជីវិតរបស់យើងសពថ្ងៃកំពុងតែរស់ដោយសេចក្តីស្រវឹងបើសេចក្តីស្រវឹងស្រឡាញ់ពេញចិត្តរបស់នេះរបស់នោះរបស់ណាដែលប៉ះផ្ទប់ជាមួយនឹងចាក់ខោកមើលទៅឃើញដែលប៉ះផ្ទប់ជាមួយនឹងសោតាគឺតិចស្ដាប់ឮដែលប៉ះផ្ទប់ជាមួយនឹងខៀនអ្នកច្រមុះហត់ក្លិនដឹងដែលប៉ះផ្ទប់ជាមួយនឹងជីវហាគឺអណ្ដាតដែលដឹងរសជាតិដែលប៉ះផ្ទប់ជាមួយនឹងផតាពៈធម្មារម្មណ៍អារម្មណ៍ជាទីពេញចិត្តជាទីប្រាថ្នាសពថ្ងៃនេះស្រវឹងណាស់បើមិនស្រវឹងនឹងកូនក៏ស្រវឹងនឹងចៅបើមិនស្រវឹងនឹងចៅក៏ស្រវឹងនឹងទ្រព្យសម្បត្តិបើមិនស្រវឹងនឹងទ្រព្យសម្បត្តិក៏ស្រវឹងជាមួយនឹងរូបរាងកាយរបស់ខ្លួនឯងដែរមែនទេញាតិញោមស្រវឹងណាស់ប៉ុន្តែស្រវឹងមួយទៀតស្រវឹងទឹកបដោនិស្ស័យស្គាល់ទេទឹកបដោនិស្ស័យស្គាល់ទេស្គាល់ទេបើអាទឹកបដោនិស្ស័យទឹកអត់ផ្លុំគេហ្នឹងប៉ិនហ៊ានទេទេពួកញោមអាត្មាក៏ហូបអាទឹកហ្នឹងដែរចឹងម្លងចោលមិនទេទេទុកឲ្យលោកអាចារ្យសបុកស្រុកសម្បោទេចាំបើប៉ុន្តែស្រវឹងនឹងទឹកមិនទាន់សំខាន់ទេអ្វីដែលស្រវឹងជារៀងរាល់ថ្ងៃដែលមានសក្តីទុកលំបាកជាងគេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមាន3ញោមស្ដាប់ឲ្យតន់ចឹងសម្ដែងធម៌មកល្ងាចហ្នឹងលើកអំពីពាក្យថាស្រវឹងហ្នឹងទៅឥឡូវចាំមិនចាំឯងចាំតែពាក្យស្រវឹងហ្នឹងណាញោមបើថាដូចគុណកោះខ្នល់ថ្ងៃនេះមកសម្ដែងធម៌អំពីពាក្យថាស្រវឹងបើហើយយកពាក្យស្រវឹងហ្នឹងយកទៅប្រាប់កូនចៅឲ្យយល់ផងអាម៉េចទៅណម៉ែទៅចូលបន់លោកតាម៉ៅលោកយាយសុខខំទៅតាំងពីថ្ងៃដល់យប់បានមកតាម៉ែនឹងជាប់ស្ដាប់លោកទេសនាណាកូនអាចោះលោកទេ7អីបានយូរម្ល៉េះបានម៉ាឯងវាក្រមកតើលោកទេធំ2ពាក្យថាស្រវឹងបើពាក្យថាស្រវឹងនឹងចាំឲ្យច្បាស់ណាក៏មករបៀបលោកទេចាប់ទៅមើលតាអេវឹងទៅដល់ផ្ទះកូនសួរម៉ែទៅស្ដាប់លោកទេចាំធေါ်អីខ្លះអញមិនដឹងទេមិនដឹងលោកទេអីខ្លះវាចង់ភ្លេចប៉ុន្តែអញចាំបានច្បាស់ជាងគេលោកទេសនាចប់ទៅលោកអាចារ្យប្រកាសថាប្រគេនលោកបាន20ម៉ឺនអាហ្នឹងបើចាំអាហ្នឹងអត់ល្អណាញោម
បចឹងអំពីពាក្យថាស្រវឹងស្រវឹងនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមាន3បើព្រះអង្គសម្ដែងមាន3ចាំមើល3ហ្នឹងអីខ្លះស្រវឹងនឹងជីវិតនោះទី1ព្រះអង្គសម្ដែងអំពីយោបញ្ញមតោស្រវឹងនឹងវ័យតរនេះ1យោបញ្ញមតោស្រវឹងនឹងវ័យ2អរោគមតោស្រវឹងក្នុងខ្លួនថាជាអ្នកគ្មានរោគបើ2អរោគមតោស្រវឹងក្នុងខ្លួនថាជាអ្នកមិនមានរោគ3ជាតេមតោស្រវឹងក្នុងជាតិដែលមានយសស័ក្តិខ្ពង់ខ្ពស់ជាដើមម្ដងទៀត3ជាតេមតោស្រវឹងក្នុងជាតិដែលមានយសស័ក្តិខ្ពស់ជាដើមឥឡូវនេះអត្ថាធិប្បាយមេត្តកាទី1ជូនញោមស្ដាប់អំពីយោបត្យមេតោស្រវឹងក្នុងវ័យអាម៉េចទៅណោព្រះអង្គសម្ដែងថាស្រវឹងក្នុងវ័យអឥឡូវមិនចាំបាច់និយាយអីនៅក្នុងកម្ពីនោះទេលើកត្រឹមតែបច្ចុប្បន្នសិនដែលយើងឃើញច្បាស់នឹងភ្នែករាល់ថ្ងៃនេះតើស្រវឹងនឹងវ័យនឹងស្រវឹងអាម៉េចទៅណោស្រវឹងតែខ្លួនឯងនេះអាយុនៅតិចមិនតាន់ចាស់ទេខ្លះកំឡាំងនៅពេញនិយាយពីសាច់ដុំប៉ុណ្ណាណីខ្ញុំនេះមិនតាន់ចាស់ទេកំឡាំងនៅពេញបរិបូរឃើញទេញោមនឹងកំពុងតែស្រវឹងក្នុងវ័យអាប៉ុនបើយើងអ្នកក្រមិនសូវប្រមាណទេប៉ុនបើញោមគេអ្នកមានទ្រព្យសម្បត្តិធូរធារញោមតើមើលមកទឹកមួយខែពីរខែគេចូលហាងកែសម្ផស្សម្ដងបើអាស្បែកជ្រួញគេឲ្យជាងនឹងទាញឲ្យតឹងស្បែកជ្រួញអាគេទាញតឹងដល់ឡចំោះកប៉ិតឲ្យគេទាញនឹងឲ្យវាស្រួយដល់ឡថ្មិញអាណេះវាមិនសូវស្អាតចូលពេទ្យថ្មិញឲ្យគេដាក់អាថ្មិញទុនសាយថ្មិញកដលសិនអាថ្មិញដាំងត្បូងសន្តពេជ្រស្វងឯញាតិញោមស្វងឯនឹងស្វងណាស្វងថាខ្លួនមិនតន់ចាស់មិនចង់ចាស់ទេបើមិនចឹងឯមិនញោមញោមអាត្មាហុកជាងចិត្តនៅលៀបឋានសោះទេនិយាយណោនិយាយណោបើសត្វស្រវឹងក្នុងវ័យញោមហើយមិនមែនតែញោមញោមទេ
សឹងតែគ្រប់គ្នានឹងស្រឡាញ់ណាស់ពេញចិត្តណាស់រូបរាងកាយនឹងអ្នកណាមួយចង់អក្រក់ណាញោមណាចង់តែស្អាតកាលណាបើស្អាតទៅប្តីមិនសូវទៅឆ្ងាយទេហើយកាលណាបើអក្រក់ពេកប្តីឲ្យមិននៅចិត្តអញ្ចឹងហ្នឹងតែសម្រានជាមួយគ្នានឹងបែកខ្នងចេញទៀតហ៎ពីដឹងទៀតអីសត្វតាមតាននេះដែរញោមតាមតានទាំងអស់បើមិនចេះតែទេទេអង្គុយទេណាតាមតានមើលយិតញោមដែរហ្នឹងបើដោយសារតែចង់បានកាយនឹងល្អរូបរាងស្អាតចង់ឲ្យស្វាមីស្រឡាញ់ចង់ឲ្យភរិយាស្រឡាញ់តុបតែងខ្លួនលម្អកាយសពគ្រប់បែបយ៉ាងទាំងអស់ស្វឹងនៅក្នុងវ័យស្រឡាញ់ណាស់ពេញចិត្តណាស់ចឹងបានស្រឡាញ់អវ័យឲ្យស្មើជាងស្រឡាញ់ខ្លួននឹងអត់មានទេអាត្មាជឿអញ្ចឹងញោមស្រឡាញ់ប្តីញោមក៏ដែរក៏មិនស្មើញោមស្រឡាញ់ខ្លួនឯងដែរញោមស្រឡាញ់ប្រពន្ធញោមខ្លាំងក៏ដោយប៉ុន្តែក៏មិនខ្លាំងមិនស្មើនឹងញោមស្រឡាញ់ខ្លួនឯងដែរមែនទេញោមអាចារ្យស្រឡាញ់ណាស់បើអត់ស្រឡាញ់មិនមែនឈឺម្ដងទៅពេទ្យគ្រប់បកកន្លែងទេពេទ្យខ្មែរផងគ្រូពេទ្យផងអសតបុរាណនេះអសតបុរាណនោះខំប្រឹងព្យាបាលអសោតពេទ្យណាប៉កែខំប្រឹងស្កាត់តរោដោយសារអីដោយសារតែមិនចង់ឲ្យកាយនឹងឈឺទេចង់ឲ្យកាយនឹងជាសះស្បើយព្រោះខ្ញុំស្រឡាញ់កាយរបស់ខ្ញុំនឹងអញ្ចឹងសប្តាហ៍ថ្ងៃនេះយើងគ្រប់គ្នាកំពុងតែលងឹតលងងដោយអវិជ្ជាគឺមោហៈបិទបាំងរាគៈស្រឡាញ់យើស្រឡាញ់ខំប្រឹងថែម្លឹងមួយថ្ងៃមួយថ្ងៃមិនដឹងមួយទឹកប្រមាណដងមើលតែញោមស្រីអាត្មានៅពីមុខនេះណាសត្វសោះភ្លីស្អាតណានៅជៀននៅកវលខ្សែកខ្សែដៃឲ្យគាត់បោះស្គាត់នៅស្អាតប៉ិនមែននិយាយចឹងទៅបង្អាប់ឯណាអត់ទេញោមស្អាតមែននៅកំមុំដឹងស្អាតមិនហ្នឹងហ្នឹងបើដោយសារតែញោមស្រឡាញ់ខ្លួនបានរៀបចំតុបតែងប៉ុន្តែយើងសួរមកវិញអំពីរូបរាងកាយរបស់ញោមដែលស្រឡាញ់រាល់ថ្ងៃថែរក្សារាល់ថ្ងៃតើកាយរបស់ញោមហ្នឹងដឹងគុណញោមអត់ដឹងអីស្រឡាញ់ម្លឹងនេះថ្មិញបាក់ខ្ញុំបាក់អស់ហើយសំឲ្យថ្មិញបាក់ខ្ញុំនឹងឲ្យពេញដូចដើមមកវិញមកណាបានទេអត់ទេភ្នែកបាក់ខ្ញុំស្វាងអស់ហើយមើលមិនសូវឃើញទេឥឡូវនេះមិនចាំបាច់ទៅហោពេទ្យឲ្យគេបោកអីទេបញ្ជាឲ្យភ្នែករបស់ញោមនេះសុំឲ្យមើលច្បាស់ដោយការពីញោមនៅវ័យក្រមុំបានទេអត់ទេអាហ្នឹងវាជាប់ដេះអត់ទេ
ស្រឡាញ់យ៉ាងម៉េចនៅតែបញ្ជាអត់បានញោមឃើញទេអត់ទេលោកអាចារ្យជឿនក៏ដោយអាចារ្យសំបុកស្រុកសំបូរនេះក៏ដោយលោកកំពុងអទេសនានឹងក៏ដោយមិនគ្រាន់បើណាញោមបើនិយាយជឿនមួយថ្ងៃកាត់មួយថ្ងៃកោមួយថ្ងៃដៅរួចមួយថ្ងៃដើមរួចឥឡូវបញ្ជាបាញ់ចាំខំប្រឹងអាត្មាជីកកប៉ាល់ហោះទៅដល់ពេទ្យថៃឯនោះទេបញ្ជាឲ្យជើងនឹងជាទៅបានទេអត់ទេស្រឡាញ់យ៉ាងណាថារសាយ៉ាងណាមួយថ្ងៃញោមមួយទឹក15 6ដងក៏នៅតែរោគរាងកាយរបស់ញោមមិនដឹងគុណទៀតប៉ុន្តែយើងស្រឡាញ់យើស្រឡាញ់ងប់ងល់ដាស់អារឿងរោគរាងកាយរបស់ខ្លួនឯងហ្នឹងអស់លុយប្រមាណក៏មិនខ្វល់ដែរឲ្យតែបានកាយខ្ញុំស្អាតឲ្យតែបានចំណោះខ្ញុំនឹងវាស្រួចឲ្យតែបានភ្នែករបស់ខ្ញុំតបភ្នែកនឹងវាស្អាតប៉ុន្តែទីបញ្ចប់មានបានឯណានយាយណោះបើដូចញោមញោមនៅពីក្រោយខ្លះហ្នឹងអត់យូរនៅក្មេងក្មេងប៉ុន្តែភ្នែកនឹងមើលលែងចង់ឃើញហ៎ស្ទុំស្ទុំមកហើយដូចអាត្មាអីវ៉ាន់ពេលខ្លះមើលមិនឃើញដែរណាញោមនៅក្មេងប៉ុន្តែស្វាងភ្នែកហើយមានតើអាយុច្រើនឯណាតឹម16ពេញកន្លោះឆ្នាំថ្មីហ្នឹងបើ31ហើយបើឯនៅក្មេងជាងញោមប៉ុន្តែពេលខ្លះភ្នែកស្វាងណាញោមហេប៉ុន្តែមើលក្មេងក្មេងយើងនៅច្បាស់ប៉ុន្តែញោមចាស់ចាស់មើលរៀងស្វាងមើលមិនសូវឃើញប៉ុន្តែនិយាយលេងទេតិចអន់ចិត្តនោះបើមើលឃើញបានញោមយាយៗទេព្រោះមានអញោមយាយយាយនឹងទេអ្នកចិញ្ចឹមថ្ងៃសិលថ្ងៃសិលមកស្រាក់មកស្រាក់ទៅហ่าបនទៀនជុំចោឆ្នាំមកស្រាក់ទៅហ่าមែនទេបើសត្តខោជើងជ្រូកសត្តាមជូសត្តាងាំងៅមជូគ្រឿងអីសត្តឆ្ងាញ់ឆ្ងាញ់ណោះញោមណោះអញ្ចឹងមើលឃើញច្បាស់តែញោមញោមទេរឿងក្មេងក្មេងមើលមិនឃើញទេចឹងបានអាត្មាចេះតែផ្ដាំគ្រប់អង្គឥឡូវនឹងសឹកអស់2អង្គទៀតហើយញោមនៅតែប្រមាណអង្គទេឥឡូវចេះតែប្រាប់ប្អូននេះឥឡូវដើរតាមជាមួយថាយ៉ាងណាយ៉ាងណាហ្នឹងកុំតន់ចង់សឹកដូចគេណាកុំទៅចាញ់បោកឲ្យរឿងកំមុំកំមុំរឿងពុះកតែនតយអស់ហ្នឹងទៅចាញ់បោកកតែនតយហ្នឹងមិនស្រួលប្រយ័ត្នគេបោកយកកូនប្រើណាលោកអូនហ្នឹងហើយព្រោះប្រសងភាកច្រើនបានប្រពន្ធតែម៉ាយម៉ាយទេញោមរឿងកំមុំសើបានទេយកអស់ហើយព្រោះគេយកអង្គគាត់តែបួគាត់តែរៀនធម៌ដល់តែទេសនាមានបានពិចារណារឿងស្រីហ្នឹងឯណាដល់សត្វទៅឃើញឲ្យតែឃើញរឿងស្អាតល្មមល្មមវ៉ាប់មែនទេញាតិញោមយើងមើលតែគូមើលគូតែដាច់កន្លោះហើយស្មៅអីក៏វាស៊ីដែរអីដល់អ្នកបួសអញ្ចឹងបួសរៀនដល់ធម៌មានរឿងកឹកអីញោម
ឲ្យតែឃើញរឿងស្អាតតិចអើយតដុតហ្នឹងញោមអើយញោមធ្ងន់ចពោះហើយលោកកូនបួសមិនបានយូរទេស្រឡាញ់កូនគេនៅចុងភូមិមិនដោះជាដុតម៉ែដែរធ្ងន់ចពោះហើយញោមមកដល់ជាគិតថាអើបើកូនអន់និស័យបើយើងខាត់ទៅខ្លាចវាបាបអញ្ចឹងបើកូនសឹកក៏សឹកទៅសឹកឯណាមិនបានប្រមាណកូនមួយកូនពីរគេលែងក្បាលចោលធ្វើឲ្យកើតតែស្រោតស្មៅទៅស្រោតកើតអញ្ចឹងបាយសឹកទេណាលោកប្អូនណានៅបួសជាមួយកណានឹងរហូតទៅបួសរហូតបួសទៅដល់ថ្ងៃសឹកឈ្នះចុងក្រោយវិញណាញោមបើចឹងយើងកុំឲ្យស្រវឹងនឹងជីវិតណាញាតិញោមជាពិសេសគឺជីវិតដែលកំពុងតែស្រវឹងជាមួយនឹងវ័យព្រោះខ្លះអាយុ50 60 80ប៉ុណ្ណឹកឃើញតែខ្លួនឯងដូច30ឆ្នាំអញ្ចឹងដូចអាត្មាពេលខ្លះស្រវឹងវ័យខ្លួនឯងណាញោមដល់វ័យ31ពេលខ្លះតែឃើញថាអេកំឡាំងរូបរាងកាយនៅពេញបរិបូរពណ៌សម្បល់មើលទៅរាងស្រស់ស្រាយដូចរាងក្មេងដែរគិតតែខ្លួនឯងដូចអាយុ18អញ្ចឹងឃើញហ៎ញោមប៉ុន្តែតាមពិតបើមើលចិត្តឃើញស្កៅមួយមួយហ៎បើឃើញស្កៅមួយមួយហ៎ណាញោមតែដូចញោមសយអាត្មាឯវ៉ាន់ណាបាញ់អ្នកបតំបកនឹងមួយមើលកំអោយមកឲ្យមិនបានបាញ់ស្វឹងនឹងវៃញោមឃើញហ៎ណោសក់ល្ខ្មៅក្រេបគូចិញ្ចើមឲ្យមានអាម៉ាស្ការ៉ាគេទេមានទេសិនតែក្រេមឲ្យថ្មិញមាសនឹងប្រមាណឯថ្មិញបើញោមអាត្មាអាត្មាចេះបាញ់លេងទៅហ្នឹងហ៎ព្រមែនញោមមិនហ៊ានបាញ់ប៉ុន្តែញោមកំពុងតែស្វឹងនឹងវ័យប៉ុន្តែញោមស្រឡាញ់ឯងស្រឡាញ់ចាស់ណាស់ញោមប៉ុន្តែបើញោមស្វឹងនឹងវ័យញោមភ្លេចបនហើយភ្លេចសក្តីល្អហើយភ្លេចសល់ហើយចឹងបានអ្នកខ្លះមិនតន់ស្គាល់វត្តមិនតន់ស្គាល់សល់ដសាអីដោយសារតែស្រវឹងនឹងវ័យនឹងឯងនៅចូលបាការ៉ាអូខេស្រីញីអូនបង7 8 10អមឆ្វេងស្ដាំអាត្មាឃើញបោះពុញ Facebook ញោមញុំតាតានឹងឃើញចូលការ៉ាអូខេឆ្វេងស្ដាំនឹងដាក់ឲ្យខ្សូតខ្សូតមកខ្សើពីរខ្សើទៅអានេះមិនមែនទៅតាមដានទេប៉ុន្តែឃើញផ្ទាល់នឹង Facebook គេណាញោមបើនឹងដោយសារតែកតស្វឹងនឹងវ័យប៉ុន្តែឡូវនេះយើងកុំស្វឹងពេកណាញោមណាល្មមល្មមបានណាឆ្លៀតពេលខ្លះទៅធ្វើបន់ចម្រើនដោយសេចក្តីល្អឲ្យបានច្រើនស្ដាប់តនអីទីប្រមាណទី1ឥឡូវចូលទី2ស្រោតឆាប់ចំទី2ស្ដាប់ពីតនណាញោមឯទេសនាចប់សួរចាំបានប្រមាណម៉ាត់អីប្រមាណម៉ាត់ដឹងគ្នាទី2អរុគមតោស្រវឹងក្នុងខ្លួនថាជាអ្នកមិនមានរូបបើស្រឡាញ់ក្នុងខ្លួនគិតថាខ្លួនឯងនេះជាអ្នកមិនមានរូបណែចំណុចនេះសំខាន់ណាស់ញោមសំខាន់ណាស់
អ្នកដែលស្រវឹងខ្លួនឯងគិតថាខ្លួនឯងមិនមានរូបប៉ុន្តែបើយើងគិតត្រាស់រិះពិចារណាមកវិញអត់ទេអត់មានបកគោណាមួយគិតផុតអំពីរូបអំពីការឈឺនេះបានទេមែនទេញាតិញោមទាំងព្រះសង្ឃទាំងញាតិញោមដែលជាក្រហមអ្នកមានសិលអ្នកមិនមានសិលអ្នកមានអ្នកក្រអ្នកល្អអ្នកក្រសត្វមានរូបទាំងអស់ប៉ុន្តែខ្លះច្រើនតែស្វឹងមើលតែកម្លាំងនៅពេញអាយុរៀងច្រើនឯទីតើមិនសូវបានឈឺខ្ញុំមិនសូវឈឺទេមិនដូចតាឯងទេមួយថ្ងៃឈឺអស់ពីរូបមួយចូលរូបមួយអស់ពីជំងឺមួយចូលជំងឺមួយមិនដូចយាយឯងទេឈឺនោះឈឺណែមើលខ្ញុំណែកំឡាំងនៅពេញនៅដើរបានថ្ងៃសៅអាទិត្យខ្ញុំនៅតែមើលទៅចាក់បដាល់បាននិយាយណោះមែនទេខ្ញុំនៅដើរទៅតូបកាហ្វេបានចឹងបានឃើញញោមខ្លះប៉ុន្តែក៏និយាយដើមគាត់និយាយខ្សឹបៗកំឲ្យគាត់ឮអាយុចិត្តជាងហើយហ្នឹងនៅជិះកង់ទៅតូបកាហ្វេបានទៀតញោមអើអឺនៅតូបកាហ្វេបានទៀតប៉ុន្តែនេះទៅអីទៅរឿងបោះគាត់ទេណាញោមប៉ុន្តែនេះមានន័យថាគាត់កំឡុងបោះគាត់នៅល្អពេញបរិបោដើរបាននៅធះបាននៅធ្វើការនេះធ្វើការនោះបានដល់អញ្ចឹងទៅអាងអីអាងតែខ្លួនឯងនេះមិនមានរូបមិនមានជំងឺដង្កាត់អីមកបៀតសរីរៈរាងកាយអីទេខ្ញុំនៅល្អណាស់ចឹងកាលណាបើញោមស្រវឹងគិតថាខ្លួនឯងមិនមានរោគនេះហើយអានឹងយ៉ាបាយណាញោមយាយយ៉ាបាយព្រោះអ្វីដែលយើងមើលមិនឃើញអនាគតរបស់យើងទៅខាងមុខទី1គឺជំងឺហ្នឹងណាព្យាធិនេះញោមមើលឃើញហ៎ដឹងថាស្អែកខាន់ស្អែកមួយខែពីរខែទៀតខ្ញុំមិនណែវាត្រូវឈឺពោះវៀនឬក៏រលាកថ្លើមឬក៏ខ្ញុំមិនណាត្រូវហើមជើងត្រូវហើមដៃស្លាក់សពគ្រប់បែបយ៉ាងឬក៏ឆ្អឹងពុកចង្កេះធ្វើទុកអីចឹងទៅញោមអាចដឹងអាចកំណត់បានមុនទេបានទេអត់ទេចឹងកុំស្វឹងពេកណាញោមណាកុំស្វឹងគិតតែខ្លួនឯងនឹងមិនមានរោគនឹងពេកខ្លាំងសូវឈឺទេប៉ិនបើត្រូវតែឈឺស្លាប់ត្មងជឿណែបើមួយថ្ងៃកាត់មួយថ្ងៃកោដោយអាចារ្យសបុកងាយតែមួយថ្ងៃកាត់មួយថ្ងៃកោនឹងញោមងាយទៅណាទេឯប៉ុនបថាទៅញោមនៅកំឡាំងពេញតែមិនស្រួលត្រូវខ្យល់កូនបាច់ខ្យល់ម៉ាត់ទៅបាត់ញោមឃើញហ៎ចឹងបានខ្លះស្លាប់មើលឃើញហ៎ត្រូវខ្យល់កូនប៉ាត់ទៅត្មងចឹងជំងឺនេះយើងមិនអាចមើលដឹងយើងមិនអាចកំណត់បានដល់មួយទៀតសក្តិស្លាប់នេះក៏យើងមិនអាចកំណត់បានពេលវេលាខែណាឆ្នាំណាត្រូវស្លាប់ក៏យើងមើលមិនឃើញចឹងបញ្ហាដំណើរនៃជីវិតរបស់យើងដែលត្រូវទទួលយកដែលប៉ះផ្ទុំជារៀងរាល់ថ្ងៃឬក៏ឧបសគ្គដែលញោមជួបរាល់ថ្ងៃដែលញោមត្រូវតែជួបប្រទះនេះ
ញោមត្រូវតតួយកការពិតនៃជីវិតព្រោះវាជាសភាវៈធម៌វាជាសច្ចធម៌ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈដែលយើងត្រូវតែទទួលយកនឹងឃើញទេចឹងសេចក្តីទុក្ខដែលកើតចេញអំពីការដែលយើងមានរូបនេះវាអាស្រ័យទៅតាមការដាំពូជរបស់យើងពីខាងដើមបើបាទញោមបៀតបៀនជីវិតសាស្ត្របញ្ញោមបៀតបៀនមនុស្សដោយគ្នាធ្វើឲ្យគេដល់នៅសក្តិទុកវេទនាលំបាកតោកយ៉ាអីជាដើមអញ្ចឹងញោមត្រូវតែទទួលយកផលនឹងវិញណាបន្តិចឈឺនេះបន្តិចឈឺនោះអស់មួយចូលមួយពីរចូលមួយមិនចេះចប់មិនចេះហើយដោយសារអីគឺដោយសារតែកម្មរបស់យើងបានសាងចឹងបានខំប្រឹងធ្វើបុណ្យមកញោមណោកំឲ្យជាតិក្រោយនឹងវាប្រកែឈឺដូចជាតិនឹងទៀតធ្វើម៉េចជាតិនឹងខ្ញុំឈឺដោយសារតែបព្វកម្មជាអកុសលរបស់ខ្ញុំខ្ញុំត្រូវតែទទួលយកកម្មចាស់របស់ខ្ញុំនេះឲ្យអស់កាលណាបើកម្មចាស់នេះវាអស់អាកម្មថ្មីនឹងវាត្រូវហុចផលឲ្យបើដោយញោមចឹងសប្តាហ៍ថ្ងៃនេះទទួលយកអាកម្មចាស់កាលណាបើអាកម្មចាស់នឹងអស់អាកម្មថ្មីត្រូវហុចផលឲ្យញោមណាចឹងរឿងការធ្វើបុណ្យរឿងការធ្វើទានរឿងការរសាសល់ចម្រើនមេត្តាភាវនាបើញោមខំប្រឹងធ្វើបុណ្យនោះមិនទាន់ហុចផលឲ្យញោមញោមកុំទាន់រីកុំទាន់ថយក្រោយកុំទាន់អសង្ឃឹមនៃជីវិតដោយសារតែកម្មចាស់របស់យើងវាមិនទាន់អស់បើឥឡូវញោមពិចារណាមើលដោយសម័យព្រះដោយព្រះមុខកលៀនអីញោមស្គាល់ហើយមែនទេបើមិនដែរស្គាល់ប្រភពក៏យើងស្គាល់ពនាមលោកដែរអ្នកមានរិទ្ធអាចដើរលើទឹកជ្រែកដីហោះលើអាកាសបានផែនដីទៅមូលកាន់យកមកដាក់បាតដៃដោយក្របឃ្លីក៏បានដែរណាញោមប៉ុន្តែយើងសិក្សាអំពីកំណើតរបស់លោកដែលបានត្រាស់ដឹងជាព្រះរហន្តមួយព្រះអង្គនៅក្នុងសាសនារបស់ព្រះសម្មាគោដំបរមគ្រូជាអម្ចាស់នៃយើងញោមសិក្សាពីប្រវត្តិរបស់លោកដែលឃើញប្រវត្តិណាមួយដែលលោកធ្វើអំពើបាបទេដែរទេអត់ទេចាស់អាមិច្កំណើតនៃជាតិរបស់លោកដែលបានត្រាស់ដែលបានសម្រេចជាព្រះរហន្តនេះត្រូវចោល500អ្នកវាសម្លាប់លោកហ៎អញញោមពេលដែលលោកធ្វើនរោសមាបត្តិនៅក្នុងគូហីហ៎នៅក្នុងភ្នំអញញោមត្រូវចោល500អ្នកពាត់សម្លាប់លោកតតែបានណាហើយចោលលោកមានរិទ្ធដល់ម្លោះហើយមិនក៏លោកមិនរកវិធីកលយ៉ាងណាយ៉ាងណាដើម្បីឲ្យកិច្ចផុតអំពីសក្តីស្លាប់នោះទៅឬក៏លោកត្រូវតតាំងជាមួយនឹងចៅទាំង500នាក់នោះលោកមិនកិច្ចទេលោកមិនរកវិធីសាស្ត្រដើម្បីឲ្យកិច្ចផុតអំពីសក្តីស្លាប់នឹងទេព្រោះកម្មរបស់លោកដែលលោកត្រូវទទួលហើយបើដោយសារអីកំណារអំពីអតីតជាតិពីខាងដើមកម្មចាស់របស់លោកហ៎ញោមដែលត្រូវជឿសម្ដីភរិយាលួងលោមយកមេដាបៃតាខ្លួនឯងយកទៅសម្លាប់ចោលលោបើ
អាកម្មចាស់នឹងវាត្រូវហុចផលឲ្យដល់សាសនារបស់ព្រះសម្មាសម្ពុទ្ធលោកត្រូវតែទទួលយកផលនឹងអញ្ចឹងត្រូវចោល500អ្នកវាសម្រាប់លោកឃើញទេនៅមរសាកម្មចាស់របស់លោកដែលត្រូវសាងហើយចោះតម្រមយើងគ្រប់គ្នាណាញោមណានិយាយណាហើយរឿងអីយើងគិតផុតអំពីកម្មហ្នឹងអញ្ចឹងកុំតូចចិត្តណាញោមឈឺក៏ដោយយើងទទួលយកធ្វើម៉េចបើជាតិមុនដឹងឯងអាហ្នឹងសម្លាប់សត្វអស់ប្រមាណក្បាលមិនដឹងទៅបៀតបៀនមនុស្សអស់ប្រមាណអ្នកមិនដឹងទៅកាច់ជើងក្តាមអស់ប្រមាណបានជាតិហ្នឹងគេមកកាច់ជើងអញវិញនិយាយណាដល់អាត្មាមិនដឹងកាច់ជើងក្តាមអស់ប្រមាណទេបានមកជាតិហ្នឹងតិចឈឺជើងតិចឡើងអាស៊ីតតិចអាហាមជើងតិចអាស៊ីតតំដៅរួច3ថ្ងៃហ្នឹងឯណាញោមមិននឹងកាច់អស់ប្រមាណក្បាលបានជាតិហ្នឹងវាទុកនោះទុកប៉ុន្តែទទួលយកការពិតនេះជាជីវិតនៃកម្មផលដែលយើងត្រូវតែទទួលយកណាញោមណាចឹងយើងកុំស្វឹងហ្នឹងខ្លួនឯងគិតថាមិនមានរូបនឹងពេកកាលណាបើស្រវឹងនឹងគិតថាខ្លួនឯងមិនមានរូបនេះហើយសេចក្តីសប្បាយចូលចាក់ស្រែក្នុងសណ្ដាននៃចិត្តរបស់ញោមកាលណាបើសេចក្តីសប្បាយសេចក្តីរីករាយសេចក្តីត្រៃត្រោះអាលចូលនៅក្នុងសណ្ដាននៃចិត្តរបស់ញោមហើយរកសេចក្តីសុខអត់ឃើញទេស្ដាប់បានទេឥឡូវមកដល់ចំណុចទី3ចាប់ហើយកុំធ្វើមុខជូរអញ្ញឹមរោគស្នែងតិចទៅបងចិត្តមួយម៉ោងហ្នឹងខ្វះ2នាទីទៀតបើ3ជាតេមេតូស្រវឹងក្នុងជាតិដែលមានយោស័កខ្ពង់ខ្ពស់ប៉ុន្តែរឿងនេះមិនបាច់សំដែងបញ្ញុំដឹងដែរមែនទេស្រវឹងនឹងអំណាចស្រវឹងនឹងយោសាស្រវឹងគិតតែខ្លួនឯងខ្ពង់ខ្ពស់គិតតែខ្លួនឯងល្អជាងគេគិតតែខ្លួនឯងមានជាងគេគិតតែខ្លួនឯងមានបញ្ញាយល់ដឹងជាងគេនៅក្នុងភូមិនេះមានតែអញទេដែលមានយោសាធំជាងគេមានតែអញទេដែលមានទ្រព្យសម្បត្តិដីស្រែច្រើនជាងគេមានតែអញទេដែលមានបញ្ញាចេះដឹងជាងគេសម័យនឹងច្រើនណាស់ញោមងប់ងល់និងយោសារហូតដល់បៀតបៀនគ្នាដោយសារតែរឿងយោសានឹងក៏មានដែររើសក្តីសឹកមិនឃើញទេចឹងបានញោមមើលដែរណាលោកគណៈកម្មការអាត្មានេះណាបើសពថ្ងៃហ្នឹងបើត្រូវឡើងហ្នឹងឡើងដល់ផ្កាយទៅទៀតណាប៉ុន្តែអាត្មាចេះតែប្រាប់ថាញោមមិនបាច់ទេបើមិនចង់ឲ្យឡើងទេព្រោះឡើងអាម៉េចបើលុយឡើងទៅមានអីស្អីណាញោមណាបើឡើងលុយទៅចង់ឲ្យឡើងហ៎ហើយបើឡើងទៅសាក់អត់លុយហើយបើឡើងសាក់បានលុយទៅគាត់នឹងបានលុយយកមកកសាងវត្តឲ្យច្រើនបន្តិចប៉ុន្តែឆ្លោះវិវាទតោះតែងកាត់ចាក់សម្លាប់គ្នាដោយសារតែរឿងយោស័កដោយសារតែរឿង
ចង់បាននឹងឯងលោភលន់ណាស់អ្នកណាយ៉ាងណាយ៉ាងណាទៅខ្ញុំមិនខ្វល់ឲ្យតែខ្ញុំខ្ពង់ខ្ពស់ជាងគេឲ្យតែគ្រួសារខ្ញុំមានគ្រួសារខ្ញុំបានសុខគ្រួសារខ្ញុំមានទ្រព្យសម្បត្តិច្រើនមានយសស័ក្តិកិត្តិយសល្អរបលបីគ្រប់ទិសទីគ្រួសារអ្នកណាទុកក៏ទុកទៅគ្រួសារអ្នកណាវេទនាក៏វេទនាទៅគ្រួសារអ្នកណាស្លាប់ក៏ស្លាប់ទៅគ្រួសារអ្នកណាទីតលក្រលំបាកក៏លំបាកទៅអញមិនខ្វល់សំខាន់ឲ្យតែគ្រួសាររបស់ខ្ញុំនេះបានសេចក្តីសុខមានសុភមង្គលល្អមែនទេញាតិញោមឥឡូវនឹងច្រើនតែគិតអញ្ចឹងប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយបើសម្ដែងតាញោមសម្មាជីវោត្រូវតែធ្វើខ្លួនឲ្យស្មើទោះយើងមានយសស័ក្តិធំអត់ដងអត់ដំខ្ពង់ខ្ពស់យ៉ាងណាក៏ដោយក៏យើងនៅតែធ្វើខ្លួនឲ្យស្មើមិនស្អប់មិនខ្ពើមិនបៀតបៀនគេមិនទៅជន់ប្រលិចគេមើងងាយគេអីនោះទេញោមមើលព្រះសម្មាសម្ពុទ្ធមើលញោមបើប៉ាងជាកូនរបស់ក្សត្រជាកូនរបស់ស្ដេចផែនដីហ៎ញោមចឹងមនុស្សយើងសពថ្ងៃច្រើនតែមាននៅសក្តិលោភៈចង់បានណាស់ទ្រព្យសម្បត្តិស្ដុកស្ដម្ភចង់បានណាស់យសៈអំណាចមុខតំណែងទូនតិឆ្លួវិវាទតោះតែងគ្នាបញ្ចែងគ្នាយ៉ាងណាយ៉ាងណាឲ្យតែខ្លួនឯងបានធំឲ្យតែខ្លួនឯងមានយុស័កឧត្តមឧត្តមខ្ពង់ខ្ពស់ជាងគេមែនទេញាតិញោមសពថ្ងៃច្រើនណាស់ញាតិញោមច្រើនណាស់អ្នកបាននិយាយពីអ្នកមានយុស័កបើយុស័កធំត្មងមិនសូវប្រមាណទេណាតអ្នករីរងរីរងណាត្មងណាញោមអាពេលខ្លះបើដើរចិត្តយើងប៉ឹងធ្វើដូចមើលឃើញអញ្ចឹងណាញោមតែបើថាឯងរៀងទាបរៀងតោជាងគេទៅនិយាយរកគេគេមិនចង់និយាយរកទៀតណាអូយព្រោះនឹកឃើញតែយើងនឹងវាអន់ពេកចៃមកសតនៈប៉ិនប៉ិននេះមកហៅហៅឯងស្អីដូចវាមិនសមដល់ញោមណាច្រើនណាស់ប៉ិនតែយើងគ្រប់គ្នាអត់ទេឥឡូវនេះយើងកំពុងតែដណ្ដើមគ្នាដែរឥឡូវនេះញោមយាយយាយនឹងកំពុងដណ្ដើមដល់ខ្លួនកំពុងដណ្ដើមហេកំប៉ុណ្ណាញោមដណ្ដើមយកប៉ុនណាញោមណាដណ្ដើមគ្នាយកប៉ុនឥឡូវនេះញោមណាជ្រះថ្លាសบายចិត្តរីករាយត្រេកអរខ្លាំងជាងគេបានប៉ុនច្រើនជាងគេមិនប្រកាសតែញោមម្ចាស់ដើមប៉ុនទៅធ្វើប៉ុនហ្នឹងបានប៉ុនច្រើនទេសំខាន់លើចិត្តតែចិត្តជ្រះថ្លាខ្លាំងញោមបានបន់ខ្លាំងណាចឹងញោមណាសบายចិត្តខ្លាំងជាងគេសាធុលើជាងគេបានបន់ច្រើនជាងគេសូមអនុមោទនាអូដល់ចឹងលើណាបើចឹងប៉ណ្ណចោះប៉ណ្ណមុនបច្ចោះពធសូញញោមតិច
មញ្ញាអាត្មាសំដែងបឋមពីអីសំដែងពីអីមិញអំពីពាក្យថាស្រវឹងមានប្រមាណ3យ៉ាងទី1ស្រវឹងនឹងវ័យទី2ស្រវឹងថាខ្លួនមានរោគទី3បើស្រវឹងយោស័កតែខ្លួនឯងហ្នឹងមានយោស័កឧត្តមឧត្តមពងពោះពីបង្កាយចាំចាំញោមណែប្រើរកាណែបើអញ្ចឹងធម៌ទាំង3នេះมันគួរដាក់នៅក្នុងសន្តាននៃចិត្តទេយើងត្រូវតលះចោលគ្រប់គ្រប់គ្នាសូមអនុមោទនីបើអញ្ចឹងការសម្ដែងពធទេសនានៅក្នុងពិធីបុណ្យតេខណានុបទានសន្មតចប់បនិចោប៉ុន្តែមុនបញ្ចប់ក៏សូមលើកងការមហាកុសលកាលអំពីធម្មទាននេះទៅជូនចំពោះវិញ្ញាណខណ្ឌនៃលោកឪពុកបលចិននិងអ្នកម្ដាយស្រីតឹមដែលគម្រប់ខួប35ឆ្នាំលោកឪពុកប៉ុលប៉ុកនិងអ្នកម្ដាយឌីសតគម្រប់ខួប30ឆ្នាំព្រមទាំងញាតិកាទាំង7សន្តានបានចែកឋានទៅកាន់លោកកមុកហើយនោះសូមដួងវិញ្ញាណខណ្ឌនៃអ្នកទាំងអស់គ្នាមកទទួលនៅបុណ្យកសាលអំពីកូនចៅញាតិញោមទាំងអស់គ្នាបានប្រព្រឹត្តធ្វើក្នុងវេលាគ្រានេះបើសិនជាបានទទួលហើយក៏សូមរឹងរិតតែចម្រើនជាប្រយោគធៀបដល់ដូចជានិពន្ធនេះមកផ្នែកវិញទៀតសូមជូនពរញាតិញោមម្ចាស់ដើមបុណ្យគ្រប់រូបលោកអាចារ្យគណៈកម្មការព្រះបាទសោបាសិកាលោកតាលោកយាយភ្ញៀវកិត្តិយសទាំងអស់គ្នាស្ដាប់ពធទេសនានៅទីនេះក្តីបានសូមតាមមកឃោសនាសัพท์នោះក្តីឬក៏ស្ដាប់ទៅតាមបលោធិរកាសនៃពពវិជ្ជាក្នុងនេតិធម្មទាននិងបញ្ហាជីវិតរួមជាមួយនឹងប្រគុណចាស់ញាតិញោមស្ដាប់ទៅតាមការឡាយផ្ទាល់តាមបណ្ដាញសង្គម Facebook នេះក្តីក៏សូមជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនមានសុខកម្មាលភាពល្អជនមេយុវែងយឺនយូរជាងរយព្រះវស្សាអនាគតជាតិទៅជាបុគ្គលប្រកបដោយសមន្តធិនិងបញ្ញាទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យរួចចាស់នៅសេចក្តីទុកគ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនីអាយ៉ាងសង្កបេនសមន្តារិយបធរទេសនាសរមន្តចប់តែប៉ុណ្ណេះឯងអេវ៉ាំង